វាសនាកុងរ៉េសេណាតូចលេខ79នៃកំពូលតូចថ្មើរជើងទី10ក្នុងខែមេសាឆ្នាំ1975នៅក្នុងខែនោះទីក្រុងសៀមរាបមានសភាពធម្មតាខុសប្លែកតែទីក្រុងភ្នំពេញសភាពការកាន់តែដូនដាបទៅជារៀងរាល់ថ្ងៃក្រោយពីប្រតិបត្តិការសឹក802ចប់បានជាច្រើនខែមកកំពូលតូចថ្មើរជើងទី10ជាកំពូលអន្តរាគមមាន4កុងរ៉េសេណាតូចពេលនោះគ្រប់គ្រងដោយលោករ៉េសេនីឯកអនអង្គជាមេបញ្ជាការក្នុងនោះមានកុងរ៉េសេណាតូចលេខ79មួយដែរដែលមានភារកិច្ចទៅបំពេញបេសកកម្មនៅភ្នំពេញក្នុងនាមទ័ពអន្តរាគមលោករ៉េសេនីត្រីសូសុនជាមេបញ្ជាការថ្មីរបស់កុងរ៉េសេណាតូចលេខ79ជំនួសលោកប្រុកយឹមដែលស្លាប់ក្នុងកិច្ចប្រតិបត្តិការ802នៅសមរភូមិអង្គរលោករ៉េសេនីត្រីសូសុនបានជូនដំណឹងដល់នីតិហ៊ានក្រមអាវុធថាយើងត្រូវទៅជួយខាងភ្នំពេញបន្ទាប់មកយើងក៏បានរៀបចំខ្លួនដើម្បីទៅជួយទីក្រុងភ្នំពេញនៅក្នុងបន្ទាយទាំងមូលមានការរុះរើលំនៅជាបណ្ដាហើយទ្រព្យសម្បត្តិរបស់ទីហ៊ានដឹងស្រាប់ហើយមានអ្វីច្រើនទេមិនទាន់ទាំងបានប៉ុន្មានថ្ងៃផងបរិវេណក្នុងបន្ទាយទាំងមូលស្ទើរคล้ายជាទីកន្លែងរខេកខាក់សឹងដូចជាកន្លែងគេបោះបង់សម្រាប់ចៅនៅទីនោះទាំងខ្ញុំនិងគ្រួសារទីហ៊ានដទៃទៀតត្រូវមកស្នាក់រងចាំក្រោមដើមអំពើបារមៀងរងចាំជើងយន្តហោះដឹកទៅភ្នំពេញរយៈពេលរងចាំជើងយន្តហោះលោកវរៈរិនបាថោងកូនជាឪពុកខ្ញុំបានដើរជួបសួរសុខទុក្ខទីហ៊ាននិងក្រុមគ្រួសារទាំងអស់ក្នុងកងវ៉ូសេណាតូច79រយៈពេលមួយដ៏ខ្លីខ្ញុំពុំបានលីញាតមិត្តបានច្រើនទេលោកសាស្ត្រាចារ្យអ៊ីឆៃអេងដែលជាគ្រូគណិតវិទ្យាខ្ញុំបានជូនពរខ្ញុំទាំងទឹកមុខក្រៀមក្រំជាមួយពាក្យសាមញ្ញយ៉ាងខ្លីថាសុខសប្បាយណាខ្ញុំក៏មានអារម្មណ៍ខ្ទុកក្ដួលរំជើបរំជួលបន្តិចដែរដោយលោកគ្រូជាអូនប្រុសបង្កើតរបស់លោកវ៉ូសេនីត្រីអ៊ីវីថេងមេបញ្ជាការកងវ៉ូសេណាតូច109នៃកំពូលតូចថ្មើរជើងលេខ10ដែរហើយបានបាត់បង់ជីវិតនៅក្នុងឆ្នាំនោះដែរគាត់ធ្លាប់បានបង្ហាញទឹកមុខសោកសៅនៅពេលថ្លែងវិយោគប់ថាក្នុងពិធីបូជាសពបងប្រុសលោកតែខ្ញុំពុំបានចូលរួមពិធីនោះទាន់ពេលទេ14មេសាឆ្នាំ1975ជាថ្ងៃចាក់ចេញពីទីក្រុងសៀមរាបលើរថយន្តដឹកជញ្ជូនទ័ពខ្ញុំក្រោកឈរសម្លឹងមើលបន្ទាយជាចុងក្រោយហើយនឹងញាតិមិត្តដែលធ្លាប់ស្គាល់ឈរនៅជុំវិញរថយន្តធ្លាប់រៀននៅអនុវិទ្យាល័យអង្គរជាមួយគ្នានឹងមនុស្សម្នាក់ទៀតដែលសំខាន់ចំពោះខ្ញុំដែរនោះដោយក្នុងចិត្តអន្ទះសារចង់ឃើញមុខនាងជាចុងក្រោយពុំបានលេចមុខតតែសោះជាទីបញ្ចប់នៅព្រលានយន្តហោះរត់ម៉ាស៊ីនបន្តិចមកតាមបំពួចខ្ញុំឃើញចុងដូងដំថ្នោតពីក្រោមយន្តហោះអារម្មណ៍ខ្ញុំប្រាប់ថាយើងកំពុងចាក់ចេញហើយការចងចាំថ្ងៃនោះគឺ14មេសា1975លាហើយសៀមរាបថ្ងៃទី14មេសា1975យន្តហោះបោះពួយឡើងលើអាកាសសំឡេងម៉ាស៊ីនចាប់ផ្ដើមថមថយខ្ញុំផ្ទៃក្បាលកាយនឹងសាក់កាដូជាប់នឹងជញ្ជាំងយន្តហោះគ្រប់គ្នាដែលរួមដំណើរជើងយន្តហោះថ្ងៃនោះល្វើយក្នុងខ្លួនណាស់ក៏ព្រោះតែគេមិនគ្រប់គ្រាន់2-3មកថ្ងៃហើយតែមួយផ្លែតសោះទិដ្ឋភាពទូទៅក្នុងខេត្តសៀមរាបលែងបានយកទៀតហើយខ្ញុំនៅស្រមៃឃើញដដែលដូចមិនអស់មិនដាច់អាល័យដែលពិសេសនោះគឺមនុស្សដែលខ្ញុំមិនបានជួបនៅនីតិចុងក្រោយដែលគ្រាន់តែដឹងថា2ថ្ងៃមុននាងបានជិះកង់មកហើយឈប់អង្គុយនិយាយលេងជាមួយមិត្តភ័ក្តិដែលលក់ក្រូចពោតសัตว์ចិត្តសម្បកចោះប្រហោងបន្តិចដាក់អំបិលចូលបន្តិចហើយធ្លាប់ញ៉ាំជាមួយគ្នានៅក្នុងអនុវិទ្យាល័យអង្គររាល់ពេលចេញសម្រាប់ម្ដងយើងចូលចិត្តញ៉ាំដូចគ្នាខ្ញុំមិនស្ងប់ក្នុងចិត្តសោះចង់សរសេរពាក្យពេចន៍ខ្លះនៅលើសៀវភៅតូចមួយតែសរសេរមិនចេញខ្ញុំនឹកគេខុសធម្មតាពីខ្ញុំនឹកអ្នកដទៃទំនាក់ទំនងមេត្រីភាពទើបតែមានពន្លកហើយរៀបនឹងចេញត្រួយពិតជាពិបាកបំភ្លេចណាស់អនុវិទ្យាល័យអង្គរថ្នាលបណ្ដុះវិជ្ជាក៏ជាថ្នាលបណ្ដុះមនោសញ្ចេតនាដែរ3ឆ្នាំនៅសៀមរាបឃើញមុខគ្នាព្រឹកល្ងាចខ្ញុំសូមលាហើយស្ដាយណាស់2ថ្ងៃមុននាងកាត់មករកខ្ញុំដែរតែគ្មានឱកាសជួបគ្នាហើយថែមទាំងមិនដឹងថានាងមកផងនាងត្រឡប់ទៅវិញបាត់ទើបដឹងទីបំផុតខ្ញុំសំងំបិទភ្នែកហើយលែងដឹងអ្វីទាំងអស់ល្វើយណាស់ពិតជាល្វើយណាស់អ្នកជិះយន្តហោះទាំងអស់ក៏ល្វើយគ្រប់គ្នាដែរខ្ញុំដឹងខ្លួនមកវិញនៅពេលយន្តហោះទម្លាក់ខ្លួនដល់ដីហើយពេលនោះសំឡេងគ្រាប់កាំភ្លើងត្បាល់របស់ខ្មែរក្រហមឡងធ្លាក់ជ្រុំស្ទើរគ្រប់ទីតើវាសនាកុងរ៉េសេណាតូចលេខ79ទៅជាយ៉ាងណាបន្ទាប់ពីថ្ងៃទី មេសាឆ្នាំ1975